អគ្គស្នងការនគរបាលជាតិចោះត្រួតពិនិត្យកម្លាំងនិងទីតាំងប្រចាំការរបស់កម្លាំងនគរបាលក្នុងព្រឹត្តិការណ៍អង្គរសង្គ្រាម លោកឧត្តមស្នេហ៍ឯកឡាវសុងលេងអគ្គស្នងការរងនគរបាលជាតិនៅរសៀលថ្ងៃទី12ខែមេសាឆ្នាំ2021បានចុះត្រួតពិនិត្យកម្លាំងនិងទីតាំងប្រចាំការរបស់កងកម្លាំងនគរបាលជាតិដែលការពារសន្តិសុខសណ្ដាប់ធ្នាប់និងសុវត្ថិភាពក្នុងព្រឹត្តិការណ៍អង្គរសង្គ្រាមនៅខេត្តសៀមរាបថ្លែងក្នុងឱកាសនោះលោកឧត្តមស្នេហ៍ឯកឡាវសុងលេងបានណែនាំនិងក្រើនរំលឹកដល់កងកម្លាំងនគរបាលទាំងអស់ត្រូវយកចិត្តទុកដាក់ពង្រឹងការអនុវត្តតាម ទួនាទីភារកិច្ចដែលថ្នាក់ដឹកនាំប្រគល់ជូនសម្ដៅធានាឲ្យបាន100%នៅការការពារសន្តិសុខសណ្ដាប់ធ្នាប់និងសុវត្ថិភាពជូនថ្នាក់ដឹកនាំព្រមទាំងភ្ញៀវទេសចរដែលមកកំសាន្តសូមជម្រាបថារាជរដ្ឋាភិបាលកម្ពុជាបានអនុញ្ញាតឲ្យរៀបចំកម្មវិធីអង្គរសង្គ្រាមឡើងវិញដើម្បីអបអរសាទរពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរចាប់ពីថ្ងៃទី14ដល់ថ្ងៃទី16ខែមេសាឆ្នាំ2021ក្នុងនោះ សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏អញ្ជើញចូលរួមដោយផ្ទាល់ផងដែរកម្លាំងសមត្ថកិច្ចចម្រុះប្រមាណ800ពីនាក់មកពី12អង្គភាពនិងស្ថាប័នរួមមានអគ្គស្នងការដ្ឋាននគរបាលជាតិកងរាជអាវុធហត្ថបញ្ជាការដ្ឋានអង្គរៈនិងបញ្ជាការដ្ឋានជាតិប្រឆាំងភេរវកម្មនិងត្រូវដាក់រាយនៅតាមបណ្ដាលគោលដៅសំខាន់ចំនួន6ទីតាំងដើម្បីការពារ សុខសុវត្ថិភាពសម្រាប់ធ្នាប់និងជួយសម្រួលចរាចរណ៍ដល់ថ្នាក់ដឹកនាំក៏ដូចជាប្រជាពលរដ្ឋភ្ញៀវជាតិអន្តរជាតិដែលអញ្ជើញចូលរួមលេងកម្សាន្តសប្បាយ